្នុងលោកនេះមិនចាំបាច់រោគទីណាដែលថាល្អជាទីបំផុតតាមគ្នាទៅនោះទេត្រឹមតែកន្លែងដែលយើងនៅហើយបានសុខគឺល្មមហើយល្អហើយព្រោះយើងមិនអាចបានសុខក្នុងទីណាឬក្នុងរឿងអ្វីបានរហូតនោះឡើយមានតែការដាក់ចុះនៅបញ្ចខណ្ឌប៉ុណ្ណោះទើបបានចប់បញ្ហាឲ្យមនុស្សទាំងឡាយរសាយទុក្ខភ័យគឺឲ្យអត្តន័យធម្មន័យធម្មទានបើឲ្យខ្លួនស្ងប់ចប់ការបៀតបៀនគឺអភ័យទានចិត្តមានមេត្តាព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់នៅព្រះវាចាណាជាព្រះវាចាដ៏ខ្សែមខ្សានដើម្បីបានដល់នៅព្រះនិព្វានដើម្បីធ្វើនៅទីបំផុតនៃទុក្ខព្រះវាចានោះឯងឧត្តមជាងវាចាទាំងពួងព្រះអថកថាវាចាប្រកបដោយអង្គ4នោះទោះបីវាចានៃមនុស្សនៅព្រៃក្តីវាចានៃស្ត្រីអ្នកបម្រើក្តីវាចាដែលក្មេងស្រីច្រៀងក្តីគឺជាវាចាសុភាសិតព្រោះនាំមកនៅលោកីយសុខនិងសុខក្នុងលោកុត្តរៈជាវាចាគ្មានទោសដែលវិញ្ញុជនគឺកុលបុត្រអ្នកត្រូវការនៅប្រយោជន៍កបីកាន់យកនៅអត្តគឺអត្តន័យមិនកបីកាន់យកនៅផ្ចេញជាអ្នកនិងមិនកបីតែដៀលឡើយជាមួយនឹងខ្លួនឯងឲ្យអត់ធន់ជាមួយនឹងពួកជនឲ្យធ្ងន់ចិត្តជាមួយនឹងសុចរិតឲ្យព្យាយាមជាមួយនឹងបាបលាក់លៀមឲ្យលះបង់កុំលើខ្លួនឯងឲ្យក្អេងខ្ពស់ប៉ោងរហូតគេតោងឈោងចាប់មិនដល់កុំបន្ទាបខ្លួនធ្វើឈ្ងួនកំណល់រហូតទៀបដល់គេដើរកន្លងអត្តសម្មាបនិធិចៈតំកល់ខ្លួនដាក់សំស័កមិនឆ្កូងសទ្ធាបញ្ញាចាគៈសិលផងសុតៈទើបឆ្លងកន្លងទុក្ខាក្នុងសង្ខារូបបតិសោតធัว5រហូតត្រង់ស្រោតទេសនាបៃដក26លើកស្ទួយប្រាថ្នាទាំងមនុស្សទេវតាអសវាខ្សែហងសេចក្តីស្ងប់ជាសុខក្នុងខ្លួនឯងមិនចាំបាច់ស្វែងពីអ្នកដតីបើជាកម្មសុខមុខគួរឲ្យភ័យទោះបាបកម្មអ្វីក៏ធ្វើបានដែរបដិបត្តិសតិប្បដ្ឋានរលឹកដឹងនៅទួតិធិគេស្រឡាញ់យើងស្អប់យើងមួយថ្ងៃមួយថ្ងៃគំនិតគិតអំពីរឿងយើងច្រើនណាស់ទាំងក្នុងរឿងបនបាបក៏យើងអ្នកធ្វើយើងចាស់យើងឈឺយើងស្លាប់យើងនឹងកើតទៀតក្នុងទីណាមិនមែនបដិសេធនៅបញ្ញត្តិទេតែនេះរលឹកដឹងទួតិធិឃើញខុសពិតៗដែលបរមត្ថគឺតួខ្លួនយើងមិនមានសោះឡើយ